កាក់អាមេរិកលុយកាក់នេះសុទ្ធតែលុយកាក់នេះ10សេន10សេនហ្នឹងស្មើប្រហែលជា1000យើងមិនដឹង1000លុយខ្មែរនៅ10សេនហ្នឹងអានេះ25សេនវា2000 2500នេះព្រោះវា50 50នេះប៉ុណ្នេះ50សេន50សេន50សេន2000ហ្នឹងហើយ2000ដល់ពេល1ដុល្លារ4នេះ1ដុល្លារ4នេះ1ដុល្លារវា4000នៅក្នុង4000អញ្ចឹង50សេននេះវា50សេន2000អានេះ2000ទៀតវា4000នេះត្រូវសុទ្ធតែលុយកាក់ចាំមើលយក ថ្ងៃណាយកទៅខ្មែរវិញឲ្យគេមលាយធ្វើឲ្យធ្វើខ្សែដៃលេងនេះប៉ណ្ណេះដឹងគេថាអាឆ្នាំដូចជា8ជាងអីវាជាប្រាក់ចឹងហើយចាំមើលពេលណាទៅខ្មែរចាំយើងយកវាលាយយកលាយធ្វើធ្វើអីពាក់លេងពាក់ធ្វើជៀននេះបានអត់មើលទៅនេះធ្វើជៀនមកវងខ្សែដៃមកវងផ្លាក់ពាក់លេង